cam flat mau tích làm một thoáng á Hòn cái đài của mình rồi. Mò trong đây mò trơn trề trong đây. Pongrul គឺជារមណីយដ្ឋាន Eco-Resort បែបលក្ខណៈធម្មជាតិមួយដែលមានចម្ងាយ160គីឡូម៉ែត្រពីទីក្រុងភ្នំពេញហើយដើម្បីទៅកាន់Pongrulនោះគឺយើងចុះពីផ្លូវល្បឿនមួយនៅច្រកចេញកំពង់សាលាមានផ្លូវមួយមកទៅកាន់ទៅជួរPongrulនេះឯងហើយនៅតាមផ្លូវនោះគឺមានលក្ខណៈលំបាកពីព្រោះវាជាផ្លូវលំហើយផ្លូវធូរក្រហមបូករួមផ្សំជាមួយនឹងថ្មរលាកដុំហើយនឹងផ្លូវដាច់ដោយសារទឹកភ្លៀងហូរច្រកកាត់ហើយអ្វីដែលខ្ញុំបារម្ភខ្លាំងនោះគឺគេអ្នកឆ្លងទៅពីទឹកមុនណាគេប្រាប់ថាមានស្ពានឈើទៅត្រោកមួយហើយសង្ឃឹមថាយើងនឹងអាចឆ្លងកាត់ស្ពាននោះតែយ៉ាងណាមិញយើងទៅមើលរបស់គ្នាតើស្ពាននោះមានលក្ខណៈបែបណាហើយតើយើងអាចឆ្លងកាត់ស្ពាននោះដែរឬអត់បែកស្ពានហ្នឹងមើលភាពបងឯងខ្លាចគាត់មិនយកទៅប៉ាជាន់មកអប់ទៅដល់ហ្នឹងលឿនទៅវាហក់មកទៅស្ពាននឹងខ្លីដែរយល់ប៉ុន្តែវាអោបហើយឈើហ្នឹងវាកែវឈើដាក់មកដល់មកវាកែវហ្នឹងហើយបានឲ្យឯងដល់ហើយហ្នឹងគាត់ថាខ្លាចជាន់បន្តិចទៅឯងមិនបត់ស្ដាប់ទេទៅអត់ស្ដាប់ហើយស្ដាប់មិនបងមកទៅស្ដាប់មកមើល map ទីមកខ្ញុំមើល map វាឲ្យបត់ស្ដាប់ទេគេចាំបត់ស្ដាប់ហ្នឹងហើយវិញcon máy đi bỏ con máy chưa nha hỏi ok em ra máy ba máy ba ok ឆ្កែតកតែហើយជួបបងទៅដាក់ផ្លាស់លេខអត់ទៅអូđâyនេះទៅស្អាតnóiនេះមានទឹកអីកាន់ដៃស្ពាននេះមានទឹកខ្មៅអ៊ុយទឹកអត់ហូរ
ហើយChứ nói muốn từ các con chẳng từ các con từ con sao hay bạn chị rồi dạng thế lấy mà khả năng bay đôi ba đó rồi là lưỡi ba thì lưỡi máy là cực cực lưỡi chậm thì hai rồi lưỡi ba nàyจะนอนมุ้นมันจะนอนยูนานาไปจะนอนนำปีปอนสดาน đôi khi nó mình tìm phá អូខេបងប្អូនគ្នាយើងបានធ្វើដំណើរតាំងពីភ្នំពេញរហូតមកទីតាំងតំបន់ស្ទឹងព្រូលប៉ុន្តែយ៉ាងកសោយើងអាចទៅដល់គោលដៅរបស់យើងទេប៉ុន្តែបើទោះជាយ៉ាងណាក៏ដោយបើតាមផ្លូវយើងទទួលបាននូវទេសភាពដ៏ស្រស់ស្អាតពីតំបន់ស្ទឹងព្រូលនេះមូលហេតុដែលយើងទៅដល់ដោយសារតែចិត្តមកដល់ស្ទឹងព្រូលប្រហែលជាខ្ទង់ហើយជា500ម៉ែត្រទៀតគឺមានស្ពានឈើទទ្រោមមួយគឺស្ពានហ្នឹងគឺឆ្លងកាត់ទៅដោយសារនៅប្រាំងហើយវាមានសភាពទទ្រោមខ្លាំងហើយយើងគិតថាយើងអត់ចង់បន្ថយទៅព្រោះដោយសារយើងមកទៅពីឡានហើយស្កាត់មែនតើគឺយើងជិះតាមផ្លូវអត់មានអ្នកមកលេងទេតែថ្ងៃនេះនៅរដូវក្តៅមួយនេះដូច្នេះហើយយើងក៏សម្រេចចិត្តថាយើងក៏ត្រឡប់ក្រោយវិញយើងសង្ឃឹមថាថ្ងៃក្រោយយើងនឹងមានឱកាសមកបញ្ចប់នៅបេសកកម្មរបស់យើងដែលយើងទៅដំណើរមកស្ទឹងព្រូលមួយនេះពិតជាគួរឲ្យសោកស្ដាយក៏ប៉ុន្តែ Yep that's life ពេលខ្លះទោះបីជាយើងមានគោលដៅយ៉ាងណាក៏ដោយពេលខ្លះវាតែជួបបញ្ហាហើយតែគាត់ថាយើងមិនបោះបង់វាសង្ឃឹមថាថ្ងៃក្រោយលើកូនយើងអាចមានឱកាសត្រឡប់មកស្ទឹងព្រូលម្ដងទៀតហើយយើងសង្ឃឹមថាស្ថានភាពស្ពានគេនឹងធ្វើថ្មីហើយយើងនឹងនាំទស្សនភាពហើយលើក្រោយយើងសង្ឃឹមថាយើងនឹងនាំសមាជិកចូលរួមបានច្រើនជាងនេះទៀតដើម្បីមកកំសាន្តនៅទឹកដីស្ទឹងព្រូលនេះអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូនៃការធ្វើដំណើរផ្សងភ្លេងនិងកំសាន្តមកទឹកដីស្ទឹងព្រូល